ម្សិលមិញឯងទៅមើលបលាយទឹកឥឡូវសំបីតែប្រព័ន្ធធនធានទឹកហ្នឹងក៏ត្រូវគិតដល់កន្លែងទឹកដែរយើងបដោះទឹកពីអរ៉ាល់មកប្រែកឆ្នោតយើងធ្វើប្រព័ន្ធបដោះបលាយធំធំ3 4ដើម្បីបធូរសម្ពាធទឹកហើយឥឡូវយើងកាយបលាយបន្ថែមហើយបលាយនេះនឹងបុកទៅតំបន់ពលានហោះដើម្បីកាយទឹកហើយបដោះទឹកចេញពីនោះកុំឲ្យលិចពលានហោះហើយចាក់ទៅបលាយ96ទៅបរស័កនឹងទឹកធ្លាក់ទៅកន្លែងទលេបទីដើម្បីកុំខងកន្លែងនោះផ្ដល់ខាងកសិកម្មបន្ថែមអញ្ចឹងការគិតគូរវិទ្យាកលាទាំងអស់នេះគឺដើម្បីឲ្យរីកចម្រើនទាំងអស់គ្នាបាទអញ្ចឹងអ្នកអង្ញាពងគៀវសែធ្វើពលានហោះហើយមិនហោះក្នុងទឹកទេពលតំបន់ខ្លះយើងទៀតដូចថ្ងៃមុននៅសាក់សំពើអ្នកកដានេះហើយការរៀបចំក្រុងឲ្យគាត់រស់នៅមិនត្រឹមតែបរិមាណទេត្រូវគិតទាំងអស់ដើម្បីធានាថាប្រជាពលរដ្ឋយើងរស់នៅដោយសេចក្តីសុខស្ថិរភាពដោះស្រាយបាននៅដំណោះស្រាយទឹកភ្លើងសេដ្ឋកិច្ចការងារសាលារៀនមន្ទីរពេទ្យមណ្ឌលសុខភាពដើម្បីបានល្អជូនប្រជាពលរដ្ឋហើយប្រព័ន្ធគមនាគមន៍តភ្ជាប់ដែលយើងធ្វើថ្ងៃនេះគឺជាកិច្ចការសំខាន់